នឹងបាទសូមជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់ហើយក៏ដូចជាអ្នកដែលនិយមចូលចិត្តទស្សនានៅ YouTube ជំនឿខ្មែរមានពិតនិងបងប្អូនទាំងអស់ដែលជាអ្នកនិយមមានជំនឿទៅលើវត្ថុស័ក្តិសិទ្ធិផ្នែកខាងរុក្ខៈទេវតាគឺរុក្ខដេងខជាតបាទនៅក្នុងថ្ងៃនេះដែរខ្ញុំសូមបង្ហាញជូននៅបញ្ញាក្អែក2ប្រភេទផ្នែកខាងវិជ័យសង្គ្រាមនិងទី1ទី2ផ្នែកខាងការពៀនៅអំពើអំពន់គោបាស្នាតេះអាបធ្មប់និងជាដើមដែលមនុស្សមួយចំនួនប៉ុនប៉ងយាយីមកលើយើងហើយទី3ការពៀផ្នែកខាងខ្មោចព្រាយវិសាចអរិយអ្នកតាអីអរិយអ្នកតាអីព្រាយតូចព្រាយធំដែលប៉ុនប៉ងយាយីធ្វើមកលើយើងបាទហើយបញ្ញានេះបងប្អូនប្រិទ្ធមើលចោះនឹងបញ្ញានេះបាទគឺបញ្ញាវរកឡោប៉េបាទបញ្ញាវរកឡោប៉េបញ្ញាវរកឡោប៉េនេះទៀតគឺបងប្អូនមើលចោះគឺមាននឹងឯកណ្ដាញ់បាទនឹងឯកណ្ដាញ់បញ្ញាកណាកណ្ដាញ់មានលក្ខណៈមួយនឹងល្អហើយបញ្ញាប្រភេទវរកឡោប៉េនេះខ្ញុំទៅតែទៅរកបានខ្ញុំឡើងទៅលើនឹងឯភ្នំហើយវាវែងឆ្ងាយពេលឥឡូវខ្ញុំបានធ្វើវីដេអូបង្ហាញប្របាក់ស្វាយណាយើងកាត់មកគឺបញ្ញាវរកឡោប៉េបាទនឹងឲ្យវល់នឹងកឡោមប៉ែនេះគឺប្រើខាងវិជ័យសង្គ្រាមខាងសឹកសង្គ្រាមខាងបាញ់ខាងបោះខាងកាប់ខាងចាក់គឺត្រូវបំផុតគឺវល់កឡោមប៉ែគឺជាបញ្ញាមួយកាលណាយើងមានបញ្ញាវល់កឡោមប៉ែមួយហើយនឹងបញ្ញាកទួតនឹងប្រៃនេះពីរនឹងគឺបោកចូលគ្នាយើងស្មើនឹងយើងមានបញ្ញាចំនួន12មុខមានចែងមានចាដកតោកខ្លែងគង់ខ្លែងពណ៌កាបែកផ្សែងដៃនឹងខ្លាគឺស្មើនឹងបញ្ញាមួយប្រភេទនេះគឺបញ្ញាដើមវល់កឡំប៉េណាហើយនឹងកទួតប្រេងបញ្ញាដើមវល់កឡំប៉េកទួតប្រេងគឺត្រូវខ្លាំងខាងវិជ័យសង្គ្រាមផ្នែកខាងបាញ់ខាងបោះខាងគ្រាប់ខាងនឹងរំសេវនឹងខាងកាប់ចាក់ដូចជាដាវលំពេងធ្នូស្នាជាដើមនោះគឺវល់កឡំប៉េនេះគឺមានរិទ្ធនឹងឲ្យខ្លាំងមិនតែនេះយើងសម្រាប់ការពារខ្លួនទេមិនមែនយើងមានរបស់ប៉ុណ្ណឹងយើងទៅអួតទៅអាងឲ្យគេបាញ់មើលឲ្យគេកាប់មើលឲ្យគេសាបមើលអត់បាននេះគឺវល់កឡំប៉ែនេះគឺខ្លាំងបំផុតខាងវិជ័យសង្គ្រាមបោកជាមួយនឹងកទួតព្រៃដែលចាស់ទុំនិងបុរាណាចារ្យយើងក៏ដូចជានៅក្នុងនឹងឯក្បួនវិជ័យនឹងឯសង្គ្រាមបាននិយាយថាកាលណាគេប្រើពីរគឺវល់កឡំប៉ែនិងបញ្ញើបញ្ញើដើមវល់កឡំប៉ែនិងបញ្ញើកទួតព្រៃយើងកទួតព្រៃនេះបងប្អូនមើលចុះនេះវាលំដាប់ធំណាបាទមេដៃដាក់ទៅសុំខ្មាស់បាទនេះមេដៃតែប៉ុណ្ណេះទេបាទនឹងហើយគឺកទួតព្រៃនឹងពពួកនៃកទួតព្រៃនេះគឺទូអង្គជាមនុស្សប្រុសលោកមានរិទ្ធខាងការពារបាទហើយកទួតព្រៃនេះយើងអាចឆ្លាក់ជាតាមនេះអិស័យឆ្លាក់ជាព្រះភ័ក្រកណេះព្រះព្រំបាទនឹងហើយបញ្ញាដើមកទួតព្រៃកាត់ចែកទីខ្លះមករសាប់ផ្លោកប៉ុណ្ណេះហើយនេះវល់កឡំពេបងប្អូនប្រជាជននេះគឺមានដៃបញ្ញាអីត្រឹមត្រូវបាទនឹងហើយស្អាតបាទនឹងហើយវល់កឡំពេអញ្ចឹងបានខ្ញុំធ្វើវីដេអូបង្ហាញចែកជូនបងប្អូនទាំងអស់ដែលនិយមទស្សនានៅ Channel YouTube ជំនឿខ្មែរមានពិតក៏ដូចជាបងប្អូនដែលមានជំនឿទៅលើវត្ថុស័ក្តិសិទ្ធិផ្នែកខាងរុក្ខៈនឹងហើយទេវតាគឺផ្នែកនៃបញ្ញានឹងហើយបញ្ញានេះគឺបញ្ញាវល់ក្លំប៉ែបងប្អូនចុះនេះវល់នេះបើធំក៏ដោះយើងដឹងធម្មតាបញ្ញាវល់វាកម្រមានធំណាគឺមានប៉ាន់ប៉ាន់នឹងអាចឆ្លាក់បាននឹងហើយបរិយយើងអាចកាត់ជាកង់នេះបែរនេះមកស្រោបធ្វើខ្សែកពាក់ក៏បានដែរយើងឆ្លាក់ដើមក៏បាននេះគឺបញ្ញាវល់ក្លំប៉ែហើយលក្ខណៈពិសេសនេះវល់ក្លំប៉ែនេះគឺមានបញ្ញាអានេះជាប្រភេទបញ្ញាដោះនៅលើបញ្ញាហើយវាមានជាដេញកណ្ដាញ់ព្រោះយើងដឹងហើយបញ្ញាវាមានលក្ខណៈល្អ3ទី1បញ្ញាកណ្ដាញ់បញ្ញាទី2បញ្ញាដោះនៅលើបញ្ញាទី3គឺដើម
ងាប់ប៉ុន្តែបញ្ញារស់ណាសិតតែជាស្ដាច់នៃបញ្ញាទាំងអស់បាទគឺស្លឹកដើមកឡំប៉េអញ្ចេះបងប្អូនមើលចុះនេះបាទស្លឹកវាអញ្ចឹងមកគឺដើមកឡំប៉េបាទហ្នឹងហើយដើមកឡំប៉េបូកជាមួយនឹងកទួតព្រៃប្រាត្រូវបំផុតខាងសង្គ្រាមពិជ័យសង្គ្រាមខាងក្របខាងរំសេវឬក៏យើងអាចការពារនឹងពិជាក្របរំសេវឲ្យប្រាត្រូវបំផុតបងបងផ្នែកខាងប៉ូលីសនឹងតិហ៊ានយោធានឹងគឺត្រូវខាងការពារបាទហ្នឹងហើយបញ្ញើដើមកឡំប៉េបូកជាមួយនឹងកទួតព្រៃបាទកឡំប៉េកទួតព្រៃគឺត្រូវបំផុតឬក៏គេនិយាយថាវល់កឡំប៉េវាលើដើមកទួតព្រៃអាហ្នឹងក៏ត្រូវខ្លាំងដែរប៉ុន្តែវាមិនដល់បញ្ញើវល់កឡំប៉េទេវល់នេះនេះដៃបញ្ញើកាត់មកប៉ុណ្ណេះបងប្អូនចុះនេះហ្នឹងហើយនេះម៉ែកនៃបញ្ញានេះដុសបុកបោកមកបញ្ញើនឹងតាមពីកាលនេះបញ្ញានេះគឺបាននឹងច្រើននឹងស្លឹកទាំងឯនេះបាទហើយវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងដែលជាគេបរតតាមពីដូនតាប៉ុន្តែយើងក៏មានតែក្តីនឹងឲ្យប្រមាថគេថាបើមិនជឿកុំនឹងប្រមាថនឹងអប្រមាថហ្នឹងគឺអត់បានទេបើយើងមានរបស់ប៉ុណ្ណាក៏ដោយឲ្យតែមានធម៌ប្រមាថនឹងខ្លួនគឺតែងតែវិនិច្ឆ័យបាទនេះស្លឹកដើមកឡំប៉ែនេះបងប្អូនមើលចុះនេះទាំងស្លឹកទាំងឯនឹងកាត់បានបាទនឹងឲ្យគឺបញ្ញើក្អែកដើមវល់កឡំប៉ែខ្ញុំពងរយយូរហើយគឺកឡំប៉ែគឺត្រូវខាងពិជ័យសង្គ្រាមទី1ទី2ផ្នែកការពីអំពើអំពន់មុនខ្មៅអើអើពើពន់មុនខ្មៅដែលអ្នកនឹងឲ្យស្អប់យើងហ៎ដែលអ្នកស្អប់យើងប៉ុនប៉ងមកលើយើងនឹងណាគឺទី2ហើយទី3ការពៀផ្នែកពួកអមនុស្សធ្វើយើងមានអាភ្មុខព្រៃវិសាចអរិយអ្នកតាយីតេបអីចឹងទៅម្រិញកងវាលទៅវាចង់បានទីចុកវាធ្វើមកលើយើងឲ្យយើងក្តៅកាហាយឲ្យយើងឈឺឲ្យយើងឈឺក្បាលវល់មុខចុកចាប់អីចឹងទៅបាទអីគឺបញ្ញានេះគឺខ្លាំងបំផុតបាទបញ្ញាដើមកឡំប៉ែនេះគឺខ្លាំងជាងបញ្ញាព្រៀលទៀតខាងការពារវិជ័យសង្គ្រាមគឺខ្លាំងតែបើយើងបានបោកព្រៀលទៀតគឺថាវាកំពូលខ្លាំងហ่ะបាទហ្នឹងហើយបាទអញ្ចឹងខ្ញុំមានវីដេអូតែប៉ុណ្្នឹងបើមានកំហុសខុសឆ្គងកន្លែងណាសូមបងប្អូនមេត្តាខន្តីអភ័យទោសហើយក៏សូមអភ័យទោសផងដែរដោយសារតែមួយរយៈនេះគឺរវល់ឡើងភ្នំបាទរវល់ឡើងភ្នំរោបញ្ញាមិនបានធ្វើជាវីដេអូបង្ហាញទេទើបតែបានបញ្ញាកឡំប៉ែហ្នឹងមកនៅនេះធ្វើថតឲ្យបងប្អូនមើលចុះនេះដៃបញ្ញោដុសបុកចូលហ្មងបាទហ្នឹងស្អាតវល់កឡំប៉ែនេះបាទហ្នឹងហើយចែកជូនបងប្អូនទាំងអស់ខ្ញុំម្លាក់នេះវល់នេះគឺរបៀបនេះបាទហ្នឹងហើយរបៀបនេះបាទហ្នឹងហើយផ្លាក់វិញចេះបាទហ្នឹងហើយកឡំប៉ែហ្នឹងហើយវល់បញ្ញោដើមកឡំប៉ែបាទឬក៏យើងហៅថាកឡំប៉ែឡើងលើដើមកទួតព្រៃក៏បានដែរហ្នឹងហើយគេប្រាប់បានដើមកឡំប៉ែឡើងលើដើមកទួតព្រៃបាទហ្នឹងហើយហើយនឹងគេប្រើបញ្ញាកឡំប៉ៃជាមួយនឹងបញ្ញាដើមកទួតព្រៃបាទខាងផ្នែកសង្គ្រាមទី1ទី2ការពារនៅអំពើអំពន់មុនខ្មៅទី3ការពារផ្នែកអមនុស្សធ្វើណាហ្នឹងហើយផ្សេងផ្សេងទៀតហើយប្រើត្រូវមួយមុខដែរគឺខាងផ្នែកខាងយោងនៅរាសីណារាសីដាក់រាសីចោះនឹងគឺប្រើបានតែបរោគស៊ីមិនជាចំណាប់ទេណារាសីដាក់រាសីស្រុតចោះអីចឹងទៅការពារចឹងទៅអីមួយទៀតរដ្ឋអំណាចដែរប៉ុន្តែរដ្ឋអំណាចមិនជុំទេណាគឺខ្លាំងមកខាងវិជ័យសង្គ្រាមខាងការពារវិជ័យគ្រោះថ្នាក់បើកបយត្រូវបញ្ញាកឡំប៉ែនគឺខ្លាំងផុតបាទដៃបញ្ញាធំប្រប៉ិនប្រៃដែរបងអាចឆ្លាក់បាននេះវល់បញ្ញាទេយើងកាត់ឆ្លាក់ប៉ុណ្េះមកគឺខ្លាំងណាមិនងាយមានទេណាបញ្ញាវល់កឡំប៉ែនគឺកម្រណាស់បាទវាចូលក្នុងបញ្ញាដើរកម្រកម្រដូចជាបញ្ញាជេកបញ្ញាស្បូវនឹងហើយនឹងផ្លាំងបញ្ញាវល់ដងព្រះ
បញ្ញាឫស្សីដែរវាជាប្រភេទនៃកម្រណាដើមបញ្ញាវល្លិកឡំប៉ែយើងបានតែក្លំយើងឆ្លាក់បានប៉ុណ្ណេះគឺមានដល់បញ្ញាទៀតអញ្ចឹងគឺពិសេសពិសាលណាស់បាទអញ្ចឹងគឺខ្ញុំមានវីដេអូតែប៉ុណ្ណឹងបើមានកំហុសឆ្គងកន្លែងណាសូមបងប្អូនខន្តីអភ័យទោសហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនតិចខ្ញុំស្នើជាសំណូមពរថាយើងខមមិនក្នុងន័យស្ថាបនិងបណ្ណាក្នុងន័យទី1ស្ថាបនាទី2យើងជាមនុស្សដូចគ្នាកុំប្រើពាក្យខមមិនជាអនិងអសរុះប្រឡូវផ្នែកនៃក្រសួងមហាផ្ទៃគេមានប៉ូលីសផ្នែកកັບដេញបច្ចេកកម្ពុជាគេអាចធ្វើសង្កេតឃើញកាលណាតាដាក់ពាក្យប្តឹងទៅស៊ើបអង្កេតឃើញទៅខមមិនជេរគេខមមិនយកថ្មីគេនោះនោះអត់មានបញ្ហាទេវាអណិតណោប្រពន្ធកូនអត់ដឹងអីសោះណោមិនក៏ប្តីអាយអញ្ចឹងអត់ដឹងសោះយំស្រែកណាហ្នឹងហើយនាំបញ្ហាអញ្ចឹងយើងបើយើងមិនពេញចិត្តយើងក៏មើលបាទបើយើងមើលមើលដោយជំនឿមើលដោយគិតពិចារណាអញ្ចឹងបានខ្ញុំនិយាយថាយើងជឿជឿដោយពិចារណាកុំឲ្យជំនឿខ្លាចទៅជាទិសកោរបស់យើងយើងជាម្ចាស់នៃជំនឿយើងជឿឈរនៅលើកត្តាពីរហេតុនិងផលហើយនឹងសមស្របគួរទទួលយកបាននិងមិនគួរទទួលយកបានហ្នឹងហើយបាទវត្ថុទាំងអស់ជួយយើងបានតែពី20ដល់ 40% នេះសំខាន់គឺខ្លួនយើងប្រព្រឹត្តល្អធ្វើនឹងល្អសច្ចៈសុចរិតទៀងត្រង់គឺវាបានហើយតែយើងមានរបស់ទៅយើងវាផ្សំគ្នាដូចជាសម្លអញ្ចឹងបើយើងស្លតែមួយមុខអត់ដាក់ប៊ីចេងនឹងហើយនឹងត្រីវាហូបបានតែវាមិនតែមានរសជាតិបាយបញ្ញាត្រប់មកវិញបញ្ញាវល្លិកឡំប៉ែនេះគឺខ្លាំងបំផុតខាងប៊ីចេងសង្គ្រាមបាទនឹងហើយបាទអញ្ចឹងខ្ញុំមានវីដេអូប៉ុណ្ណឹងមានខុសឆ្គងកន្លែងណាសូមអរគុណសូមជម្រាបលាបាទ